โอเคกรุ๊ปนั่งจมริบสู้บองโปนของออกในจิตติกรุ๊ปรอบอันสันสอกุมกันวิดีโอรบขยมจังนี่คือจีประตูทำไมบอกขยมบองโปนช่วยเอาอยู่บองติดเมาแต่ถ้าวียังไม่ได้บางจังสำหรับบองโปนได้จีเนี่ยเมื่อบองโปนเคยยังไม่ได้จะพูใบกราวนะข้างกราวนี่ล้อหรือก็มันล้อบางจังบองโปนช่วยคอมเมนต์นะพงบางจังวิดีโอนี้ขยมจังยี่อันปีซัมซุงกาแล็กซีNote 10 Lite បានអញ្ចឹងមុននឹងខ្ញុំចាប់ផ្ដើមចង់ប្រាប់បងប្អូនថាវីដេអូនេះត្រូវបានឧបត្ថម្ភដោយក្រុមហ៊ុនចែកចាយទឹកអប់ Morocco ក្រុមហ៊ុន Morocco មាននាំចូលទឹកអប់ដែលមានគុណភាពខ្ពស់ពីបរទេសដូចជាប្រទេស Holland បារាំងនិង Hong Kong ដោយប្រើទៅជប់ក្លិនបានយូរប្រើបានទាំងមនុស្សគ្រប់វ័យទាំងចាស់ទាំងក្មេងទាំងស្រីទាំងប្រុសហើយក្រុមហ៊ុន Morocco មានអាជ្ញាប័ណ្ណទទួលស្គាល់ត្រឹមត្រូវពីក្រសួងសុខាភិបាលអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍បងប្អូនអាចធ្វើការទិញបាននៅ Morocco ដែលមានទីតាំងនៅផ្លូវលេខ245ផ្លូវម៉ៅសេតុងផ្ទះលេខ476ហើយបងប្អូនអាចធ្វើការទំនាក់ទំនងទៅកាន់ក្រុមហ៊ុន Morocco ផ្ទាល់តែម្ដងតាមលេខ3ខ្សែដែលខ្ញុំដាក់នៅលើអេក្រង់នេះ Morocco មកពីប្រទេស Hollandរចនាអេលិចសាន់ដឺឌីហ្សាញទឹកអប់អូខេអញ្ចឹងឥឡូវនេះយើងត្រឡប់ទៅនិយាយអំពី Samsung Galaxy Note 10 Lite ពួកយើងវិញបាទអញ្ចឹងថ្មីថ្មីហ្នឹង Samsung បានប្រកាសបញ្ចេញ smartphone ចំនួនថ្មីមួយមាន Samsung Galaxy S10 Lite ខ្ញុំបាននិយាយហើយហើយមាន Samsung Galaxy Note 10 Lite មួយទៀតមានស្រី A70 ទៀតណា A71 បាទអញ្ចឹងឥឡូវនេះខ្ញុំចង់និយាយបន្តិចកាន់តែភ្លាវទៀតហើយចំពោះ Samsung GalaxyNote 10 Lite មួយនេះអញ្ចឹងចំពោះការរចនាម៉ូដរបស់ Samsung Galaxy Note 10 Lite មួយនេះគឺពិតជាស្អាតមែនទែនដូចទៅនឹង Samsung Galaxy S10 Lite ផងគាត់អញ្ចឹងបាទអញ្ចឹងយើងឃើញថា design ហ្នឹងគឺស្រដៀងគ្នាមែនទែនប៉ុន្តែស្អាតហើយវាមានប៊ិចនៅក្នុងនឹងទៀតផងដែលយើងអាចសម្គាល់ថាវាជា series Note របស់ Samsung បាទអញ្ចឹងចំពោះការ design របស់វាហ្នឹងយើងអត់មានអី complaint ទេវាស្អាតមែនទែនចំពោះការរចនាម៉ូដរបស់វាហើយអេក្រង់របស់ Samsung Galaxy Note 10 Lite មួយនេះមានទំហំស្រដៀងគ្នាពិតទៅនឹង Samsung Galaxy S10 Lite អញ្ចឹងមានទំហំរហូតដល់ទៅ 6.7គឺធំមែនទែនបងប្អូនបាទអញ្ចឹងការមើលវីដេអូរបស់យើងការលេងហ្គេមរបស់យើងហ្នឹងគឺពិតជាមានលក្ខណៈបាទអញ្ចឹងបងប្អូនដឹងហើយថា Super AMOLED របស់ Samsung នេះវាបង្ហាញពណ៌បានល្អប៉ុណ្ណាហើយវាអត់មាន Noise ទេបងប្អូនបាទអញ្ចឹង Noise ដែរប៉ុន្តែ Noiseតូចមួយជាបជ្រុយតូចមួយដែលមានចុចនៅលើអេក្រង់ហ្នឹងតែប៉ុណ្ណឹងបាទអញ្ចឹងវាអត់មានអីរំខានយើងណាស់ណានោះទេសរុបមកចំពោះការ design របស់ Samsung Galaxy Note 10 Lite មួយនេះអត់មានអីគួរឲ្យត្អូញត្អែរទេគឺស្អាតប៉ុន្តែគាត់ថាវត្ថុធាតុនៃការកសាងរបស់វាឡើងមកហ្នឹងมันសើមានលក្ខណៈ premium ដូចទៅនឹង Samsung Galaxy Note 10ឬក៏มันបានដូចទៅនឹង Samsung Galaxy Note 9ផងមានន័យថាគុណភាពផលិតរបស់ Samsung Galaxy Note 10 Lite មួយនេះគឺវាមកជាមួយនឹងវត្ថុធាតុនៃ plastic តែប៉ុណ្ណោះអូខេអញ្ចឹងឥឡូវនេះខ្ញុំសូមនិយាយអំពីចំណុចដែលខ្ញុំនិយាយថាវាកាន់តែភ្លាវទៀតបាទអញ្ចឹង Note 10 Lite បងប្អូនបាទអញ្ចឹងចេញតាណាគ្នាជាមួយនឹង Samsung Galaxy S10 Lite Lite ដូចគ្នាក៏ប៉ុន្តែអ្វីដែលហួសចិត្តហ្នឹងគឺថាម៉ាស៊ីនរបស់ Samsung Galaxy Note 10 Lite មួយនេះគឺវារត់ជាមួយនឹង Exynos 9810ដែលមាននៅលើ Samsung Galaxy S9 S9 Plus បាទ 3-4 ឆ្នាំកន្លងទៅហើយអាហ្នឹងមានន័យថាម៉េចបាទអញ្ចឹងនេះជាស៊េរី Note ស៊េរី Note ជាទូទៅមានលក្ខណៈ Premium ជាងស៊េរី S ណាស៊េរី Note ជាទូទៅគឺតែងតែយកចំណុចខ្វះខាតពីស៊េរី S មកធ្វើការអភិវឌ្ឍនៅលើស៊េរី Note ក៏ប៉ុន្តែឥឡូវនេះចេញស៊េរី S10 Lite Note 10 Lite វាទៅជា S10 Lite រត់ជាមួយនឹង Snapdragon 855ទៅជា Note 10 Lite រត់ជាមួយនឹង Exynos 9810ណាអាហ្នឹងគឺជារឿងមួយចម្លែកចម្លែកមែនទែនបាទអញ្ចឹងគឺខ្ញុំមិនយល់សោះតែម្ដងហេតុអីបានជាដាក់ processor ខ្សោយវាមិនខ្សោយពេកទេបងប្អូនប៉ុន្តែគ្រាន់ថាម៉ាស៊ីនហ្នឹង hardware មួយហ្នឹងគឺវាចាស់បាទវាចាស់ហ្នឹងគឺមានន័យថា hardware ចាស់វាមិនល្អដូច hardware ថ្មីទេបាទអញ្ចឹងគឺជារឿងមួយដែលខ្ញុំគិតថាវាមិនគួរឲ្យកាត់ឡើងសោះតែម្ដងចំពោះ series note ហើយវាមាន RAM 6GB ឬក៏8GB ជាមួយនឹងអង្គផ្ទុកទិន្នន័យ 128GB ហើយយើងក៏អាចធ្វើការថែ memory ក៏បានដែរបាទអញ្ចឹង RAM ប៉ុណ្ណឹង memory ប៉ុណ្ណឹងវាអូខេណាស់តែហើយអត់មានអីចោតជាបញ្ហាទេអ្វីដែលជាបញ្ហាហ្នឹងគឺទៅលើ CPU របស់វា processor របស់ Samsung Galaxy Note 10 Lite នេះបាទអញ្ចឹងបងប្អូនពិចារណាខ្លួនឯងទៅបាទអញ្ចឹងសម្រាប់ខ្ញុំវិញខ្ញុំគិតថាมันគួរទេ series note มันគួរណាចេញអញ្ចឹងទេណាបាទអញ្ចឹងនេះជារឿងចម្លែកចេញពីក្រុមហ៊ុន Samsung 12 megapixel មាន ultra wide 12 megapixel ហើយនឹងមាន 2x optical zoom 12 megapixel ដែរបាទអញ្ចឹងគឺនេះជា setup របស់កាមេរ៉ា Samsung Galaxy Note 10 Lite វាខុសពី Samsung Galaxy S10 Lite ដែលមាន sensor នៅលើ S10 Lite គឺគេរហូតដល់ទៅ48 megapixel តែទំហំ megapixel ច្រើនមិនប្រកាសថាល្អទេគ្រាន់ថាទំហំនៅលើតួលេខដែលគេសរសេរមកហ្នឹងយើងឃើញថា48 megapixel នៅលើ S10 Lite ហើយនឹង12 megapixel នៅលើ Samsung
Galaxy Note 10 Lite ហើយខ្ញុំបានឃើញគេធ្វើតេស្តនៅលើអ៊ីនធឺណិតនឹងខ្ញុំឃើញថា Samsung Galaxy S10 Lite ថតរូបបានល្អជាង Samsung Galaxy Note 10 Lite ភាគច្រើនបាទអញ្ចឹងកាមេរ៉ាខាងមុខរបស់ Samsung Galaxy Note 10 Lite មួយនេះមានទំហំ32 megapixel ច្រើនមែនទែនថត selfie លុយតែម្ដងជាមួយនឹងគេហៅថា dot black hole hole punch បច្ចុប្បន្នអីចឹងណាចំពោះថ្មរបស់ Samsung Galaxy Note 10 Lite មួយនេះមានទំហំ4500 mAh ស្រដៀងគ្នាបបិតទៅនឹង Samsung Galaxy S10 Lite អញ្ចឹងហើយវាក៏ support ជាមួយនឹងបច្ចេកវិទ្យាសាកលឿនដែរក៏មកជាមួយនឹង USB Type C វាមានរន្ធដុតកាសណាបាទអញ្ចឹងយើងឃើញថាថ្មក៏ធំបាទមិនចោតជាបញ្ហាទេបងប្អូនចំពោះចំណុចថ្មពោះវាបាទអញ្ចឹងអ្វីដែលជាបញ្ហាហ្នឹងគឺថា build material វាមិនមានន័យថាម៉េចចេញ Samsung Galaxy Note 10 Lite គាត់ចង់និយាយថាអញ្ចឹងដើម្បីឲ្យមានអ្នកប្រើសេរី Note ផងណាដាក់តម្លៃឲ្យធូរថ្លៃជាងគេហៅថា Note 10តិចទៅណា Note 10ចេញដំបូងមក900បាទប៉ុន្តែឥឡូវ Note 10មកទឹកដូចជាសល់ប៉ុន្មានណា700ហ្នឹងណា690ហ្នឹងអស់ខ្លាំងអញ្ចឹងបាទអញ្ចឹងមានហេតុផលអីទៅទិញ Samsung Galaxy Note 10 Lite បាទអញ្ចឹងឬក៏គេទៅមើល Note 9ក៏បានដែរបងប្អូនខ្ញុំអត់យល់ណាកន្លែងនេះអត់យល់មែនទែនហើយបើសិនជាគាត់ចង់មានសេរីថោកថោកអញ្ចឹងណាមានសេរីអីគេ A70 ប្រកួត A80 A90 ប្រកួតណា A50 អីចឹងទៅមានមិនអត់ណាហើយវាទៅជាប្រខូចសេរី Note ផងខ្លួនឯងបើសេរី Note ជាទូទៅគេដឹងថាកំពូលហ្មងណា Samsung សេរី Note ដឹងថាមិនសិនខ្លាំងដឹងថាកប់ហ្មងណាសេរី S ពីនឹងឯងដឹងថា flagship ប្រកួតហើយមានសេរីអីគេGalaxy Fold មួយទៀត3ណាបាទអញ្ចឹងមាន3សេរីហ្នឹងគឺកំពូលប្រកួតតែម្ដងហើយទៅជីចេញសឹង Samsung Galaxy Note 10 Lite អីណាវាអត់យល់ហើយអ្វីដែលចម្លែកហ្នឹងគឺគាត់បញ្ចេញសេរី S20 ប្រកួតនៅថ្ងៃខាងមុខទៀតណានៅខែ2ហ្នឹងបាទអញ្ចឹងល្បាក់មួយខែទៀតចេញហើយហើយវាទៅជីចេញ S អីណាហើយលក់ឲ្យពីណាអត់មានណាគេចាំទេបាទថាគេចាំគេចាំ S10 ណា S20 តែអត់មានណាគេចាំអីគេ S10 Lite Note 10 Lite អីទេអានេះខ្ញុំនិយាយមែនចំណុចរបស់ខ្ញុំមិនមែន Samsung hater ទេប៉ុន្តែខ្ញុំគិតថាมันគួរសោះតែម្ដងពួកអីសេរី Note ពួកគាត់ហ្នឹងគឺជាសេរីដ៏កំពូលជាសេរី flagship ណាជា smartphone ដ៏ premium ជាទូទៅគឺសេរី Note ហ្នឹងមានលក្ខណៈ advanced ជាងសេរី S បាទអញ្ចឹងសេរី S ខ្វះខាតចេញសេរី Note មកកែតម្រូវអញ្ចឹងណាហើយឥឡូវមកទៅចេញជា Samsung Galaxy Note 10 Lite ហេបើថាចេញដូច S10 Lite ទៅក៏ខ្ញុំមិនថាអីប្រហែលដែរទៅជាដាក់ Note 10 Lite មិនសិនខ្សោយជាង S10 Lite ទៅវិញអាហ្នឹងវាអត់យល់ចេញតាគ្នាសោះអូខេបងប្អូនទាំងអស់គ្នាអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់និយាយនៅក្នុងវីដេអូនេះបាទអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាចូលចិត្តបាទអញ្ចឹងមានចំណុចខុសឆ្គងកន្លែងណាសូមបងប្អូនខន្តីអភ័យទោសផងបាទអញ្ចឹងពេលនេះសូមគិតជម្រាបលាបងប្អូនប៉ុណ្ណឹងសិនជួបគ្នានៅវីដេអូក្រោយបាយបាយ